ស្វាគមន៍មកកាន់ការសិក្សាភាសាអង់គ្លេសជាមួយនឹងខ្ញុំបន្តទៀតកាលពីវីដេអូមុនខ្ញុំបាននិយាយអំពីការប្រើប្រាស់ present perfect tense សម្រាប់វីដេអូនេះខ្ញុំនឹង focus ទៅលើគេសព្ទពីរសំខាន់នៅក្នុង present perfect ហ្នឹងគឺមាន been ហើយនិង gone តើវាមានភាពខុសគ្នាដូចម្ដេចហើយនឹងការប្រើប្រាស់របស់វាយ៉ាងណាដែរតោះចាប់ផ្ដើមអស់គ្នា when to use been ពេលណាយើងប្រើ been is the past participle of the verb be and we use it in present perfect to talk about visits or experiences been គឺជាគេសព្ទខ្ទង់ទី3 past participle ហ្នឹងគេសព្ទខ្ទង់ទី3រៀងឲ្យហៅបានមកបែបថា verb 3នៅគេសព្ទ be មានគេខ្លះដែរ be មាន am is are តើគេសព្ទខ្ទង់ទី2ឬក៏យ៉ាង past simple មាន was were ហើយ verb 3គឺយើងមាន been ហើយយើងប្រើប្រាស់វានៅក្នុង present perfect ដើម្បីនិយាយអំពី visit ទៅនឹងការទស្សនាឬក៏បទពិសោធន៍ឧទាហរណ៍ I have been to Paris បានន័យថា I visit Paris but now I'm back អញ្ចឹងនៅក្នុងប្រយោគនេះគឺគេចង់សំដៅទៅលើបទពិសោធន៍ experience នៅក្នុងការទៅទស្សនានៅទីក្រុងប៉ារីសហ្នឹងអញ្ចឹងប្រយោគហ្នឹងគឺគេសំដៅទៅលើបទពិសោធន៍អញ្ចឹងតើអីបានប្រយោគនឹងយើងទៅប្រើ been គឺបានន័យថាយើងទៅទស្សនានៅក្រុងប៉ារីសនៅទីក្រុងប៉ារីសហើយយើងបានត្រឡប់មកវិញហើយឥឡូវ now we are back អញ្ចឹងនិយាយអំពីបទពិសោធន៍ដែលយើងធ្លាប់បានទៅនៅទីក្រុងប៉ារីសហ្នឹងយើងបាននៅក្នុងទីក្រុងប៉ារីសទៀតទេឥឡូវយើងមកដល់ស្រុកយើងវិញហើយឬក៏យើងទៅកន្លែងណាផ្សេងទៀតអញ្ចឹងចុះជំនាញគឺយើងសំដៅទៅលើយើងបានទៅហើយយើងមិននៅនឹងកន្លែងហ្នឹងទៀតទេយើងបានត្រឡប់មកវិញហើយឧទាហរណ៍ទី2 She has been to the store បានន័យថានាងបានទៅហាងអាហ្នឹង store ហ្នឹងគឺជាហាងលក់សម្ភារៈហាងលក់បន្លែហាងលក់សម្លៀកបំពាក់ផ្សេងៗជាដើម store ហ្នឹងយើងប្រើបានថាហាង Okay she went to the store and is now back បានន័យថានាងបានទៅហាងហើយបានត្រឡប់មកវិញហើយអញ្ចឹង been គឺយើងប្រើគេសព្ទ been ហ្នឹងយើងប្រើទៅលើសកម្មភាពដែលយើងបានទៅហើយយើងបានត្រឡប់មកវិញហើយអញ្ចឹងយើងទៅប្រើ been ឥឡូវយើងមើលទៅលើ gone ម្ដង when to use gone Gone is the past participle of go used in present perfect to indicate someone has left or is still at a place ជាង gone គឺជាគេសព្ទខ្ទង់ទី3 past participle នៅក្នុងរបស់គេសព្ទ go ហើយត្រូវបានគេប្រើនៅក្នុង present perfect ដើម្បីឬក៏បញ្ជាក់អំពីនរណាម្នាក់បានចាក់ចេញឬក៏ស្ថិតនៅកន្លែងនឹងនៅឡើយ still at the place មានន័យថានៅកន្លែងនឹងក៏មិនទាន់បានត្រឡប់មកវិញអញ្ចឹងគាត់នៅកន្លែងនឹងនៅឡើយឧទាហរណ៍ He has gone to the gym He is at the gym now អញ្ចឹងបានន័យថាគាត់បានទៅ gym បានន័យថាគាត់នឹងអត់ទាន់បានត្រឡប់មកវិញទេឥឡូវគាត់នៅ gym នៅឡើយហ្នឹង He is at the gym now ទី2 They have gone to Japan They are in Japan at this moment បានន័យថាគាត់នឹងនៅប្រទេសជប៉ុននៅឡើយគាត់មិនបានវិលត្រឡប់មកវិញទេគាត់ទៅបានវិលត្រឡប់មកវិញអញ្ចឹងណាអញ្ចឹង gone គឺយើងប្រើទៅលើសកម្មភាពដែលយើងទៅហើយយើងមិនទាន់បានត្រឡប់មកវិញអញ្ចឹងយើងប្រើ gone តោះឥឡូវយើង compare ពី been និង gone
She has been to Italy. She visited Italy at some point in the past, but she is not there anymore. អញ្ចឹងបានន័យថានាងទស្សនាឬក៏ទៅលេងប្រទេសអ៊ីតាលីនៅចំណុចណាមួយនៅក្នុងអតីតកាលប៉ុន្តែឥឡូវនាងអត់នៅក្នុងប្រទេសនឹងទៀតទេអត់នៅនឹងកន្លែងនឹងទៀតទេអញ្ចឹងបានន័យថានាងត្រឡប់មកវិញហើយឬក៏នាងត្រឡប់ទៅប្រទេសណាឬក៏ទៅប្រទេសណាបន្តទៀតអញ្ចឹងណាជាងប្រាប់ been សម្រាប់ទី2 she has gone to Italy she is currently in Italy or on her way there អញ្ចឹងបានន័យថាគាត់ឥឡូវហ្នឹងគឺនៅក្នុងប្រទេសអ៊ីតាលីឬក៏គាត់ហ្នឹងកំពុងតែធ្វើដំណើរទៅប្រទេសអ៊ីតាលីហ្នឹងអញ្ចឹងសម្រាប់ gone គឺយើងសំដៅទៅលើអ្វីដែលសកម្មភាពដែលយើងទៅឬក៏យើងនៅទៅកន្លែងហ្នឹងហើយយើងអត់ទៅបានត្រឡប់មកវិញគឺយើងប្រើ gone ឥឡូវចូល practice been or gone តោះអក្សរទី1 John isn't here right now he has been or gone the answer is gone to the bank នៅខាងមុខគេថា John គឺអត់នៅទីនេះទេឥឡូវគាត់ទៅធនាគារបាត់ហើយអញ្ចឹងត្រូវ gone មិនថាគាត់កំពុងតែធ្វើដំណើរទៅឬក៏គាត់នៅនឹងធនាគារនឹងហ្មង ត្រូវ gone ចុះទី2 they have been to the beach many times ចឹងពីនេះគឺយើងនិយាយវាសម្រាប់សកម្មភាពដែលយើងបានទៅហើយយើងត្រឡប់មកវិញហើយមួយទៀត been នឹងអាចបញ្ជាក់បានថាវាទៅជា experience ដែរនៅក្នុងប្រយោគហ្នឹងវាបញ្ជាក់អំពី experience ដែលយើងបានទៅលេងមាត់សមុទ្រចឹងណា beach okay number 3 we've been or gone and now we are back នឹងអានក្រោយច្បាស់ and now we are back ឥឡូវយើងត្រឡប់មកវិញហើយចឹងគូប្រែគេ been we've been shopping and now we are back and we are back ចឹងបានន័យថាយើងបានទៅ shopping ឥឡូវយើងមកដល់ឥឡូវយើងត្រឡប់មកវិញហើយចឹងពេលគឺសម្រាប់ទៅលើសកម្មភាពដែលយើងទៅហើយយើងបានត្រឡប់មកវិញមួយចុងក្រោយ My parents have to Australia for a month and they're coming back next week យើងអានប្រយោគក្រោយហ្នឹងឃ្លាក្រោយហ្នឹងបានច្បាស់ they're coming back next week ពួកគេនឹងត្រឡប់មកវិញសប្តាហ៍ក្រោយអញ្ចឹងមានន័យថាម៉េចពួកគេនៅក្នុងប្រទេសអ៊ីតាលីនៅក្នុងប្រទេសអូស្ត្រាលីនៅឡើយជាងគូប្រែគេដែរគឺ gone okay so this is the end of been and gone for the next lesson I'm going to talk about the time expression that we use in present perfect for example like just already yet for scenes etc okay if you like my video please don't forget to give me a like and subscribe and see you in the next lesson